ជម្រាបសួរបាទថ្ងៃនេះដែរខ្ញុំណែនាំពីវីដេអូមួយទាក់ទងនឹងការបង្កើត ID Gmarket សម្រាប់ទិញទំនិញតាមអនឡាញនៅក្នុងប្រទេសកូរ៉េបាទជាដំបូងយើងចូលទៅក្នុងកម្មវិធី Gmarket នឹងមកបាទនៅពេលដែលយើងចូលទៅក្នុងកម្មវិធី Gmarket នឹងវាបង្ហាញអំពីមុខទំនិញនិងអីវ៉ាន់ផ្សេងៗជាច្រើនឧទាហរណ៍ថាយើងចង់ទិញអាវមួយនេះអញ្ចឹងយើងចុចនៅលើអាវនឹងមកបាទវាបង្ហាញអំពីតម្លៃមានបញ្ជាក់ពីការ discount អីចឹងទៅបាទឧទាហរណ៍ថាយើងពេញចិត្តអាវនឹងហើយយើងចង់ទិញអញ្ចឹងយើងចុចទៅលើពាក្យថា Kumehaki បាទវា load option មកឲ្យយើងរើសដូចជាទំហំអាវនិងពណ៌អាវចឹងទៅយើងឧទាហរណ៍បាទនៅពេលដែលយើងរើស option រួចហើយយើងចុះមកខាងក្រោមហ្នឹងចុចលើពាក្យថា Kumehaki បាទហើយវាលោតផ្ទាំងដូចនេះមួយមកវាឲ្យយើង log in ប៉ុន្តែយើងអត់ទាន់មាន ID ទេដូច្នេះយើងមិនអាច log in បានដូច្នេះដើម្បី log in ចូលទៅបានយើងត្រូវបង្កើត ID មួយសិនដូច្នេះយើងត្រឡប់ទៅក្រោយវិញសិនបាទចុចលើអក្សរ G ហ្នឹងមក Gmarket បាទមកដល់ចំណុចនេះគឺជាផ្ទាំងដំបូងដែលយើងបង្កើតដែលយើងចូលមកក្នុងកម្មវិធីហ្នឹងយើងមើលទៅលើខាងឆ្វេងដៃប្រអប់ដែលមាន tray 3ហ្នឹងយើងចុចនៅលើហ្នឹងមកបាទរួចហើយយើងចូលមកយកពាក្យថា heaven ka it រួចហើយយើងចូលមកផ្ទាំងខាងក្រោមនេះប្រអប់ពណ៌ខៀវហ្នឹងយកពាក្យថា ka it haki រួចហើយយើង tick ទាំងអស់ប៉ុន្តែយើង tick តែប្រអប់ខាងលើមួយបានហ្នឹងគឺវា load ទៅទាំងអស់តែម្ដងបាទរួចហើយយើងចុះមកខិតខាងក្រោមយកប្រអប់ពណ៌ខៀវហ្នឹងដែលមានសរសេរអក្សរថា thong a ha go fe heaven ka it បាទចំណុចនេះដែរគឺជាចំណុចដែលយើងត្រូវបំពេញគឺមានដូចជាឈ្មោះ ID របស់យើងលេខសម្ងាត់បញ្ជាក់លេខសម្ងាត់ឈ្មោះលេខទូរស័ព្ទ email address របស់យើងបាទហើយសូមបញ្ជាក់ដែរថា ID របស់យើងនេះគឺគេឲ្យយើងបំពេញចាប់ពី6ខ្ទង់ទៅ10ខ្ទង់ចំណែកលេខសម្ងាត់នេះគឺដូចគ្នាចឹងដែរគេឲ្យយើងបំពេញចាប់ពី6ខ្ទង់ទៅ15ខ្ទង់ដោយក្នុងនោះមានទាំងអក្សរនិងលេខដើម្បីបញ្ជាក់ពីសុវត្ថិភាពឲ្យកាន់តែខ្ពស់បាទហើយឈ្មោះនេះគឺជាឈ្មោះពិតប្រាកដរបស់យើងឬមួយក៏យើងដាក់ឈ្មោះអីក៏បានណាតែយើងចង់ដាក់តែចំណុចសំខាន់គឺលេខទូរស័ព្ទនេះគឺជាលេខទូរស័ព្ទពិតប្រាកដរបស់យើងបើយើងដាក់លេខទូរស័ព្ទផ្សេងៗដែលមិនមែនជាលេខទូរស័ព្ទរបស់យើងគឺយើងមិនអាចជោគជ័យក្នុងការបង្កើតនេះបានទេដូច្នេះយើងបង្កើតទាំងអស់គ្នាឈ្មោះ ID បាទយើងបំពេញឈ្មោះលេខសម្ងាត់លេខទូរស័ព្ទនិង email address រួចហើយយើងចុចទៅលើពាក្យថា fuck in បាទពេលនេះវា load ផ្ទាំងមួយមកបញ្ជាក់ថាយើងជោគជ័យរួចហើយក្នុងការបង្កើត ID នឹងគឺដាក់អក្សរថា Panjong Hamida អញ្ចឹងយើងចូលទៅក្នុងពាក្យថា Sophinyaki បាទនេះវាលោតមិសេក
មកចូលទៅក្នុងទូរស័ព្ទរបស់ខ្ញុំបញ្ជាក់ថាយើងជោគជ័យរួចហើយបាទអញ្ចឹងក្រោយពីយើងបានបំពេញឈ្មោះ ID លេខទូរស័ព្ទនិងលេខសម្ងាត់ឲ្យរួចរាល់ហើយយើងសាក់ login វាចូលទៅក្នុងកម្មវិធី Gmarket ទាំងអស់គ្នាបាទយើងចុចទៅក្នុងសញ្ញា T3 នឹងមករួចរយកពាក្យ login បាទរួចហើយយើងវាយឈ្មោះ ID និងលេខសម្ងាត់ដែលយើងបានបំពេញអំបញ្ញមិញហ្នឹងវាយមក ID បាទរួចហើយយើង login បាទនៅពេលដែលយើង login រួចហើយយើងចូលមកមើលវាមកនៅក្នុងសញ្ញា T3 នេះបាទនេះគឺជាឈ្មោះរបស់យើងបានន័យថាយើងជោគជ័យមួយដំណាក់កាលហើយនៅក្នុងការបង្កើត ID Gmarket អញ្ចឹងយើងចុចនៅលើវាទាំងអស់គ្នាមកបាទបន្ទាប់មកវាលោតផ្ទាំងថ្មីមួយដូចនេះមកដោយមានពាក្យថា Phone-in Engine គេបានន័យថាវាឲ្យយើងបញ្ជាក់ពីអត្តសញ្ញាណតើតើយើងជាម្ចាស់លេខទូរស័ព្ទពិតប្រាកដឬមួយក៏មិនមែនអញ្ចឹងយើងចុចទៅលើរូបទូរស័ព្ទដៃនេះមក Beautiful Engine បាទរួចហើយវាឲ្យយើងបំពេញព័ត៌មានខាងក្រោមនេះឈ្មោះសញ្ជាតិថ្ងៃខែឆ្នាំកំណើតភេទក្រុមហ៊ុនទូរស័ព្ទបាទអញ្ចឹងឈ្មោះនេះវាជាឈ្មោះរបស់យើងដែលយើងប្រើប្រាស់ក្នុងការទិញលេខទូរស័ព្ទដៃរបស់យើងនឹងអញ្ចឹងយើងដាក់ឈ្មោះពិតប្រាកដរបស់យើងនៅក្នុង ID card នឹងមកថ្ងៃខែឆ្នាំកំណើតភេទអញ្ចឹងមកបាទអញ្ចឹងយើងបំពេញឈ្មោះរបស់យើងបាទកន្លែងនេះយើងជនបរទេសយើងយកពាក្យ Welcome in បាទរួចហើយកន្លែងក្រោមនេះគឺជាថ្ងៃខែឆ្នាំកំណើតយើងបំពេញឆ្នាំកំណើតមុន4ខ្ទង់បាទរួចហើយជ្រើសរើសយកភេទប្រុសនិងភេទស្រីអញ្ចឹងនាមចាប្រុសបាទនេះគឺជាក្រុមហ៊ុនទូរស័ព្ទដែលយើងបានប្រើប្រាស់អញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺក្រុមហ៊ុន SKT បាទអញ្ចឹងខ្ញុំយកក្រុមហ៊ុន SKT មកអញ្ចឹងមកបាទនេះគឺលេខទូរស័ព្ទរបស់យើងយើងបំពេញលេខទូរស័ព្ទរបស់យើងមកបាទហើយខាងក្រោមនេះគឺយើងធីកយកទាំងអស់នោះមកបាទរួចហើយយើងចុចលើពាក្យ done ហើយចុចលើផ្ទាំងពណ៌លើខាងក្រោមនេះអញ្ចឹងប៉ុនហូយើងចង់បាទដល់ពេលហ្នឹងគឺវាផ្ញើសារចូលទៅក្នុងលេខទូរស័ព្ទដៃរបស់យើងនឹងបាទអញ្ចឹងយើងទៅមើលលេខដែលវាផ្ញើសារចូលទៅក្នុងទូរស័ព្ទដៃរបស់យើងមិញរួចហើយបំពេញវានៅក្នុងប្រឡោះហ្នឹងអញ្ចឹងយើង
តែមើលទាំងអស់គ្នាទៅបាទអញ្ចឹងយើងបំពេញលេខដែលវាផ្ញើសារចូលទៅក្នុងប្រឡោះនឹងរួចរាល់ហើយយើងចុចទៅលើពណ៌លឿងនឹងម្សារទៀត Inking Fundo បាទអញ្ចឹងគឺវាលោតផ្ទាំងមួយមកទៀតយើងចុចលើ Tick នៅលើប្រអប់នឹងរួចហើយយកពាក្យ Sign in អូខេបាទអញ្ចឹងបានន័យថាយើងជោគជ័យទាំងស្រុងហើយក្នុងការបង្កើត ID ជាមកឃីតសម្រាប់ទិញទំនិញនៅតាម online អញ្ចឹងយើងអាចទិញទំនិញផ្សេងផ្សេងនៅអញ្ចឹងយើងសាក login ចូលម្សារទៀតមកបាទអញ្ចឹងគឺយើងដំណាក់កាលនេះគឺយើងជោគជ័យទាំងស្រុងហើយគឺយើងអាចប្រើប្រាស់ ID មួយនេះសម្រាប់ទិញទំនិញផ្សេងផ្សេងនៅក្នុង Gmarket បានបាទអញ្ចឹងវីដេអូនៃការបង្កើត ID Gmarket នេះគឺចប់សព្វគ្រប់តែប៉ុណ្ណេះហើយសូមទស្សនាវីដេអូបន្តពីការពីរបៀបនៃការទិញទំនិញនៅក្នុង Gmarket នឹងដោយយើងមានបំពេញអាសយដ្ឋានអីចឹងទៅអញ្ចឹងបាទសូមអរគុណសូមទស្សនាវីដេអូបន្តអរគុណ